អូអាយុច្រើន OK ចុះមួយណាវិញ មើលមួយណាចាស់ជាងគេមើលមើល បេះមួយហ្នឹងហ៎បេះស្តុកមែនហ៎ កាច់ធំតងនឹងមក បេះមួយសិនចាំមានបាល់អីចា អំបិលមាន សៅរ៍អាទិត្យមិនសូវនៅផ្ទះម៉ាទេចូលចិត្តណាស់តលេងស្អាងសឹងថាមួយខែ3 4ដងហើយជម្រាបសួរនិងសួស្តីអ្នកទាំងអស់គ្នានេះជាដំណើរ trip របស់ខ្ញុំដែលមានចម្ងាយ30គីឡូពីភ្នំពេញទៅហើយមិនឆ្ងាយពីភ្នំពេញប្រហែលទេដោយសារតាខ្ញុំឧស្សាហ៍ទៅលេងស្រុកស្អាងខេត្តកណ្ដាលដោយសារតែនៅក្នុងទឹកដីស្រុកស្អាងនេះគឺសម្បូរបន្លែដំណាំផ្សេងផ្សេងៗពិសេសនឹងគឺរបស់ញ៉ាំតែម្ដង ហើយមកដល់កន្លែងនេះខ្ញុំដាក់កាហ្វេមួយកែវសិនទិញកាហ្វេផ្ញើមិត្តភ័ក្តិដោយសារមិត្តភ័ក្តិរកកន្លែងផឹកកាហ្វេអត់ឃើញហើយការធ្វើដំណើររបស់ខ្ញុំហ្នឹងពីរនាក់គឺនៅចាំភ្ញៀវមុនគាត់គិតលុយឲ្យបានខ្ញុំចូលទិញម្ដងហើយទៀងក្តៅថ្ងៃចេះដែរហើយសុកសុកនាំគ្នាទៅស្អាងមិនដឹងថានៅស្អាងមានអីពិសេសអីទេបងប្អូនហើយខ្ញុំមានណារងចាំហើយទៅបានកាហ្វេបានហើយក៏ចេញដំណើរទៅ ផ្លូវ60ម៉ែត្រទៅតាម Eon 3ហើយថ្ងៃក្តៅចាស់បងប្អូនអើយប៉ុន្តែជិះផងស្ដាប់ចម្រៀងផងអេមួយយ៉ាងដែរហើយមិត្តភ័ក្តិរបស់ខ្ញុំគាត់នៅចាំនៅមុខហ្នឹងហើយណាត់គ្នាទៅលេងស្អាងធ្វើឲ្យញ៉ាំជុំគ្នានិយាយគ្នាពីនេះពីនោះណាបងប្អូនសម្រាប់ផ្លូវនៃការធ្វើដំណើរបងប្អូនអាចមានពីរជម្រើសទៅតាមជិះតាមចន្ទរេបុកទៅក្រុងតាខ្មៅក៏បានឬក៏បងប្អូនជិះតាមផ្លូវ60ម៉ែត្របុកតាម Eon 3រហូតទៅដល់អាកាសយានដ្ឋានអន្តរជាតិថ្មីបងប្អូនហើយជិះតាមផ្លូវបន្តិចក៏ទៅដល់កន្លែងមិត្តភ័ក្តិដែលត្រូវណាត់គ្នាជួបហើយទៅតែ2នាក់ទេបងប្អូនហើយសឹងថាស្អាងនឹងខ្ញុំដូចទៅញឹកញាប់ជាងគេចម្ងាយមិនឆ្ងាយពីភ្នំពេញទេបងប្អូនហើយតាមផ្លូវបងប្អូនជិះត្រូវមានការប្រុងប្រយ័ត្នមែនទែនសម្បីតែខ្ញុំជិះឃើញក្នុង GoPro បែបលឿនបែបអីចឹងធៀបពិតមិន អាសាំអាសាន់ដែលចូលហាងហ្នឹងកាហ្វេម៉ាក់នេះតោះទៅចេញមុន ហើយបន្ទាប់ពីជែកគ្នាមួយម៉ាត់ពីរម៉ាត់ក៏នាំគ្នាចេញដំណើរតទៅទៀតហើយចិត្ត Eon 3បងប្អូនអើយក្តៅសឹងបែកក្បាលហើយតែបំណាច់ថាចេះចង់ដើរលេងអីក៏ចុះទៅទៀតទៅគ្មានតែអីទេវាមិនខ្មៅអីដោយសារមួយថ្ងៃហ្នឹងទេដោយសារជីវិតយើងបែបចង់សប្បាយចង់កាត់ stress ព្រោះយើងធ្វើការពេញមួយសប្តាហ៍បងប្អូនគិតទៅថាយើងធ្វើពីច័ន្ទដល់សុក្រសៅរ៍អាទិត្យយើងគួរតែរកពេលវេលាឲ្យខ្លួនឯងអញ្ចឹងណាហើយគ្មាននឹកណាឆ្ងាយក្រៅពីផ្ទះមិត្តភ័ក្តិទេដោយសារតែទៅផ្ទះមិត្តភ័ក្តិហ្នឹងមានព្រែកមានផ្លែឈើមានអីអញ្ចឹងទៅចេះតែចង់ទៅនឹងហើយស្រុកស្អាងនេះបងប្អូនដែលរស់នៅស្រុកនេះគឺសំណាងចិត្តលៀនយន្តហោះផងហើយសម្បូរដំណាំបន្លែផ្លែឈើសឹងតែគ្រប់ប្រភេទហើយដូចខ្ញុំចូលចិត្តទៅនឹងដែរបងប្អូនហើយតាមផ្លូវធ្វើដំណើរគឺផ្លូវល្អទេមិនជាពិបាកទេហើយខ្ញុំធ្វើដំណើរហ្នឹងគឺតាមផ្លូវទៅពលានយន្តហោះថ្មីនឹងឯងហើយបុកទៅស្រុកស្អាងតែម្ដងហើយដោយសារផ្លូវនេះវាមិនស្ទះដូចតាមផ្លូវក្នុងក្រុងតាខ្មៅហ្មងវាស្ទះអញ្ចឹងទៅខ្ញុំជិះតាមប្រឡោះនេះហើយជិះមិនលឿនទេបងប្អូនប៉ុន្តែដោយសារតែយើងមើលក្នុងវីដេអូហ្នឹងឃើញដូចលឿនអញ្ចឹងណាបងប្អូនហើយនៅស្អាងមិនមែនមានត្រឹមតែផ្ទះមិត្តភ័ក្តិទេប៉ុន្តែមានកន្លែងញ៉ាំអីបាញ់ឆាវមាននំចាក់អំបែងមាននំអីហើយមានមាន់ដុតអីទៅលេងស្អាងភ្នំអីក៏បានដែរបងប្អូនប៉ុន្តែស្អាងភ្នំខ្ញុំទៅញឹកញាប់ពេកអញ្ចឹងទៅសុខចិត្តទៅអង្គុយលេងផ្ទះមិត្តភ័ក្តិនិយាយរឿងពីនេះពីនោះអញ្ចឹងណាបងប្អូនហើយធ្វើដំណើរបណ្ដើស្រាប់ចម្រៀងបណ្ដើហើយមិត្តភ័ក្តិខ្ញុំជិះពីមុខអញ្ចឹងណាបងប្អូនហើយបែបឈៀលទេបងប្អូនហើយនឹកឃើញភ្លាមទៅភ្លាមទម្លាប់ខ្ញុំអត់ចូលចិត្តដាក់គម្រោងអីញ៉ៃញ៉ៃតែដាក់គម្រោងគឺចាប់តែម្ដងបងប្អូនហើយតែដាក់គម្រោងដឹងថាចប់ហើយដឹងតែ cancel គ្រប់តែគ្នានឹងឯងអញ្ចឹងទៅនឹកឃើញភ្លាមទៅភ្លាមហើយខ្ញុំអត់សូវចូលចិត្តសាំញ៉ាំរឿងគម្រោងយូរទេថានឹកឃើញភ្លាមទៅភ្លាមហើយជិះមកក៏មកដល់ចិត្តស្រុកស្អាងហើយផ្លូវតំបន់នេះដោយសារតាមកដល់រៀងនេះដែរអញ្ចឹងទៅបងប្អូនកម្មកររោងចក្រគាត់ចេញពីធ្វើការអញ្ចឹងទៅរៀងស្ទះបងប្អូនហើយធ្វើដំណើរបណ្ដើស្រាប់ជំនាញបណ្ដើហើយក៏ចិត្ត មកដល់ផ្ទះមិត្តភ័ក្តិដែរទេហើយខ្ញុំនិយាយតាមត្រង់ដូចផ្ទះមិត្តភ័ក្តិខ្ញុំមកញឹកញាប់ដែរប៉ុន្តែអត់ដឹងទៅយ៉ាងម៉េចចេះតែវែងបងប្អូនវែងរហូតបើមិនជិះហួសក៏ជិះទៅដល់ដែរហើយមកដល់នេះគឺហួសទៅមិត្តភ័ក្តិឡើងឆ្ងាយហើយក៏បត់ទៅវិញទៅហើយបើទៅមិនឆ្ងាយអីប្រហែលទេហើយម្ល៉េះក៏តែសួរគ្នាព្រោះគ្នានៅផ្ទះហើយតែសួរហើយក៏ចូលទៅផ្ទះហើយផ្ទះវាស្អាតបងប្អូនដោយសារតែគ្មានសម្រាមគ្មានអីណាមួយអ្នកស្រុកនៅតំបន់ហ្នឹងគឺផ្ទះគាត់គឺនិយាយថាស្អាតសម្រាប់គ្រប់ផ្ទះបងប្អូន ឡូនៅណានៅណាហើយចាក់សោគេចូលវិញវិញចាក់សោហ្នឹងបើកសោលឿនមកចុយចុយឆ្កែខំហ្នឹងវិញអេបើកទ្វារសិនមកចូលយើងលេងផ្ទះទៀត ពេលទៅមែន ហ៎ ពេលទៅមែន ពេលណា ពេល ចេញតោមក តោ ជីយំតោវិញចបាយជីយំតោបាយជី ពេលហ្នឹងទៅជីrồiទៅវិញ អីចេះឌូវិញយ៉ាផឹកឯងមិញ អត់ទេ ឥឡូវបើកទ្វារទៅចូលផ្ទះគាត់យ៉ាង ពេលផឹកឯងផឹកពេលទៀត ឥឡូវតកកអីហ្នឹង ទៅគួយក្រោយវិញ គួយក្រោយកន្លែងកើតចាចូលមកនិយាយផ្ទះគេទៅណាំទៅទៅចាក់សោច្រើនណាចូលយានេះស្មាគមយាអញធ្លាប់មកខ្ញុំយកចាំមុខអញនេះតែមួយនេះមួយនេះមួយណា មើលមួយណាខ្ញុំចាស់ជាង កុំគេមកគឺចម្រើនផ្ទះគេទៅវិញលើកផ្ទះ2 3ផ្លែអាហ្នឹងលក់តែ ស៊ីខ្លួនឯង ចាអាហ្នឹងបើយក2 3ទៅពេញមិនដែរហ៎ ពី3ដល់ពេចបានហ្នឹងមកឲ្យយកច្រើន អូខេចាមួយណាវិញ មើលមួយណាចាស់ជាងគេមើលមើល បេះអាមួយហ្នឹងឯងបេះស្តុកមែន កាច់ត្រឹមតងហ្នឹងមក បេះមួយសិនមកចាំមានបាល់អីចា អំបិលមាន កាលនេះខ្ញុំមកស្អាងបាទហើយបងប្អូនត្រូវការស្បែករួមទៅផ្ទះប្រូនឲ្យបាយហូបទេហើយកាប់តែកន្លែងសល់បន្លែផ្ទះគេនិយាយរួមទៅយកតែសិក្សាអត់ខ្វះបន្លែស៊ីទេហើយហើយអ្នកកាន់កាមេរ៉ាខ្ញុំសុំហើយណា។